ក្រុមហ៊ុន Mekong EV និងបើកសម្ពោធហាងម៉ូតូអគ្គិសនី Telchi សាខាទេផននៅថ្ងៃទី29ខែឧសភាឆ្នាំ2024ខាងមុខនេះហើយនៅលើបណ្ដោយផ្លូវ182សង្កាត់ផ្សារដេប៉ូ1ខណ្ឌទូកោករាជធានីភ្នំពេញក្រុមហ៊ុន Mekong EV បង្កើតឡើងដោយកូនខ្មែរ 100% និងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដល់បីល្បាញម៉ាក Telchi បានសម្ពោធជាផ្លូវការហើយនៅកម្ពុជាកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2024កន្លងទៅថ្មីថ្មីនេះក្រោមអធិបតីភាពរបស់លោកបណ្ឌិតតាន់ម៉ូនីវ៉ាន់អនុប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាលោកទិតវិរៈប្រធានក្រុមហ៊ុន Mekong EV លោកឈិនយីងសេងអគ្គនាយករងក្រុមហ៊ុន Telchi Group និងជានាយកផ្នែកអាជីវកម្មអន្តរជាតិរួមទាំងវត្តមានពីថ្នាក់ដឹកនាំក្រុមហ៊ុនធំៗនិងអាជីវកម្មនានាដែលជាភ្ញៀវកិត្តិយសសរុបប្រមាណជា400នាក់ការនាំចូលផ្ដាច់មុខម៉ូតូអគ្គិសនី Telchi មកកម្ពុជាដោយសារតែម៉ូតូនេះមានគុណភាពល្អជាមួយបច្ចេកវិទ្យាទំនើបស៊ីវិល័យទាន់សម័យសន្សំសំចៃខ្ពស់ដែលរចនាឡើងយ៉ាងល្អប្រណិតពិសេសស្របតាមនិន្នាការរបស់ពិភពលោកដែលជួយលើកកម្ពស់បរិស្ថានផងដែរលើពីនោះ Telchi គឺជាក្រុមហ៊ុនផលិតម៉ូតូអគ្គិសនីគុណភាពខ្ពស់មានរោងចក្រធំៗជាង10ដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយបំផុតនៅក្នុងប្រទេសចិនមានវត្តមានទូទាំងពិភពលោកជាមួយនឹងហាងលក់រាយជាង 35,000 ហាងដែលកំពុងប្រតិបត្តិការនិងនាំចេញទៅកាន់ជាង96ប្រទេសនៅទូទាំងពិភពលោកក្រុមហ៊ុន Mekong EV ជាក្រុមហ៊ុនតែមួយគត់ដែលទទួលបានសិទ្ធិប្រាច់មុខក្នុងការនាំចូលនិងចែកចាយក្នុងទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុនមានក្តីរំពឹងយ៉ាងមុតមាំថាវត្តមានរបស់ Telchi នឹងបានរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសំចៃក្នុងការធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានឱ្យបានស្អាតតាមការប្រើប្រាស់ថាមពលបៃតងលោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈបានថ្លែងបន្តថាស្របតាមការបដិញ្ញាចិត្តរបស់ក្រុមហ៊ុនក្នុងការពង្រីកទីផ្សារក្រុមហ៊ុន Mekong EV ក៏បានស្វែងរកនៅដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានឹងក្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងក្នុងនោះតំណាងចែកចាយរបស់ម៉ូតូអគ្គិសនី Telchi នឹងទទួលបានការជួយប្រឹក្សាយោបល់និងបណ្ដុះបណ្ដាលលើផ្នែកគ្រប់គ្រងអាជីវកម្មការធ្វើទីផ្សារនិងការលក់និងការគ្រប់គ្រងបច្ចេកទេសថែទាំនិងជួសជុលគ្រឿងបន្លាស់ដោយមានការគាំទ្រយ៉ាងពេញទំហឹងពីធនាគារវិញដែលជាដៃគូហិរញ្ញវត្ថុដ៏គួរឲ្យទុកចិត្តរបស់ Mekong EV អតិថិជនអាចទទួលបានកម្ចីទិញម៉ូតូពីធនាគារវិញដើម្បីទិញម៉ូតូអគ្គិសនី Telchi ពីក្រុមហ៊ុន Mekong EV ជាមួយអត្រាការប្រាក់ទាបអនុម័តឆាប់រហ័សនិងមិនត្រូវការវត្ថុបញ្ចាំឬអ្នកធានាទេសូមស្វាគមន៍មកកាន់ Telchi ម៉ូតូអគ្គិសនីទំនើបសាខាទេផននៅថ្ងៃទី29ខែឧសភាឆ្នាំ2024ខាងមុខនេះនៅលើបណ្ដោយផ្លូវ182សង្កាត់ផ្សារដេប៉ូ1ខណ្ឌទូលគោករាជជាទីប្រំពេញប្រើ Telchi ជារៀងសង្ហាភាពធន់មាំទំនើបទាន់សម័យកាត់បន្ថយចំណាយរហូតដល់ 90% បើប្រៀបធៀបនឹងម៉ូតូសាំងកាត់បន្ថយចំណាយលើការជួសជុលនឹងគ្រឿងបន្លាស់ងាយស្រួលប្រើទំនើបធន់នឹងការជិះកាត់ទឹកជ្រៅមិនខ្លាចរលត់ឬឆ្លងភ្លើងគ្មានសំឡេងរំខានមិនត្រូវការជួសជុលច្រើនមុខមិនលំបាកថែទាំជួយបរិស្ថានស្អាតគ្មានជាតិពុលសុខភាពល្អបើចង់ដឹងអ្នកអាចមកជិះសាកល្បងបានTNM ទូរទស្សន៍អនឡាញនិងបងគីនៅកម្ពុជា